សួស្តីបងប្អូនអរគ្នាខែក្រោយនេះខែគ្រីស្មាស់អីកាន់តែគៀកថ្ងៃខ្លាំងមែនតើហ្មងថ្ងៃនេះអ្នកលក់នឹងមក review អំពីប្រអប់គ្រីស្មាស់អាកំបាំងដែលមាន24រន្ធណាធ្លាប់តែឃើញស្រុកគេលេងឥឡូវស្រុកខ្មែរក៏មានដែរមាន24រន្ធអាចចប់បានរយៈពេល24ថ្ងៃរហូតដល់ថ្ងៃគ្រីស្មាស់ហ្មងវ៉ាវគាត់ទៅស្ដាប់ក៏ពិសេសដែរហើយនៅក្នុងហ្នឹងមានដូចជាសូកូឡារបស់លេងរបស់ប្រាស់ប្រាស់ដូចជាខ្សែកខ្សែដៃស្ថិតនៅលើសំណាងរបស់យើងអញ្ចឹងណាដូចអ្នកលក់ចောက်ឲ្យមកបន្តបន្តនេះក៏អត់ដឹងថាខ្លួនឯងចង់បានអីខ្លះដែរធានាតម្លៃឲ្យសមរម្យហើយយកទៅលេងបានសប្បាយទៀតហើយបើសិនជាបងប្អូនដែលគាត់ចង់យកទៅរកស៊ីគាត់លក់ទៅ1រន្ធ1000 2000ហ្នឹងក៏ចំណេញលុយមកវិញដែរតែនិយាយនិយាយបើកបានមកឈីតកនេះស្អាតខ្លាំងមែនតើហ្មងណា mini toy អីក៏មានដែរហើយមាន version Christmas ទៀតហ៎អ្នកលក់បជាអាប្រអប់គឺបានរង្វាន់ផ្សេងផ្សេងគ្នាមិនមែនបងប្អូនទិញទៅបើកបានដូចអ្នកលក់ទាំងអស់ហើយណាហ្នឹងលើសំណាងរបស់យើងឯងប៉ុន្តែពេលខ្លះប្រអប់ខ្លះគឺបានរង្វាន់ធំធំតែម្ដងសឹងឲ្យហាយើងបោកលុយពីក្រៅមកបានខាងក្រៅហ្នឹងគឺទិញថ្លៃជាងអាទិញក្នុងប្រអប់ហ្នឹងទៀតហើយថងនេះហាបើកបានបតង់សោករំនេះឡើងរំភើបហ្មងហើយបើកចឹងចឹងអីមិនឲ្យណាគេរំភើបហើយក៏មាន clay មាន slime នៅក្នុងហ្នឹងដែរនិយាយទៅគឺមានរបស់ប្រើប្រាស់របស់លេងញ៉ាំបានទៀតចាតែមិនយករបស់លេងទៅញ៉ាំណាគាត់ហៅពេលខ្លះវាមានស្ករមានសូកូឡាអញ្ចឹងណាបងប្អូនទាំងអស់គ្នាចាំការទៀតរ៉ាន់មានកំណត់ណាមកទិញបានរបស់ស្បាយលេងហើយមាន promotion ទៀតវ៉ាវវ៉ាខ្សែកបងប្អូនអរគ្នាស្អាតខ្លាំងណាបើអត់តដឹងថាស្លាមស1688មាន promotion អីទេទៅមើលវីដេអូមុនបានមានចែកកាដូច្រើនមែនតើតែម្ដងឲ្យតែម្ដងហាងទិញតាមអនឡាញក៏បានដែរហើយទាំងអស់នេះសុទ្ធតែវ៉ាន់ដែលអ្នកលក់បើកបានពេលទិញតែលេងកុំបើកមួយថ្ងៃទាំងអស់ដូចអ្នកលក់ចឹងអត់ល្អទេ។